ការលើកពន្ធប្រថាប់ធារឬការផ្ទេរកម្មសិទ្ធិនិងសិទ្ធិកាន់កាប់លំនៅឋានគ្រប់ប្រភេទដែលមានលក្ខណៈជាបរិយដែលថ្លៃស្មើឬក្រោម 70,000 ហើយចំពោះលើស 70,000 គឺយើងដក 70,000 ចេញពីមូលដ្ឋាននៃការទឹកពន្ធរឿងនេះខ្ញុំបានឲ្យតាមមើលគឺមានបញ្ហាមួយចំនួនក្នុងការអនុវត្តវាមានបញ្ហា3ធំធំដែលគោលការណ៍ចេញហើយអនុវត្តទៅអត់តន់ចេញទី1បរិយខ្លះអត់មានអញ្ញាប័ណ្ណអញ្ចឹងពេលដែលគាត់បញ្ញាប់ធ្វើកុំឲ្យទីផ្សារចោលអត់អញ្ញាប័ណ្ណអញ្ចឹងអ្នកដែលទិញនៅក្នុងហ្នឹងទៅក្លេមអត់កើតទី2អ្នកទិញខ្លះគឺទិញមុនគោលការណ៍ដែលរដ្ឋាភិបាលចេញមកសម្ដេចតេជោប្រកាសការអនុញ្ញាតនេះពីឆ្នាំ2020ចឹងអ្នកខ្លះទិញមុនតែមិនទាន់កាត់ឈ្មោះអញ្ចឹងក៏អត់បានករណីទី3គឺទិញបរិយហើយតែដល់ពេលកាត់ឈ្មោះកាត់ឈ្មោះពីបុគ្គលឧទាហរណ៍ទិញពីបរិយកដល់ពេលកាត់ឈ្មោះនៅលើក្រដាស់មិនមែនកាត់ពីឈ្មោះបរិយកទៅឈ្មោះអ្នកទិញទេកាត់ពីឧទាហរណ៍ឈ្មោះម្ចាស់បរិយឬមួយកាត់ពីឈ្មោះរបស់អ្នកតំណាងបរិយអញ្ចឹងរូបភាពទៅជាកាត់ឈ្មោះពីបុគ្គលទៅបុគ្គលដល់អញ្ចឹងយកអាក្រម 70,000 អាពុនប្រតាប់ត្រាទាំងអត់កើតជើងខ្ញុំបានឲ្យកែសម្រួលដើម្បីសម្រួលអនុវត្តអញ្ចឹងទី1បរិយដែលមិនមានអញ្ញាប័ណ្ណខ្ញុំបានឲ្យគោលការណ៍ទៅអៃដាមសាយសម្បល់ថាឡើងកខ្លាយជាបាយហើយសុំទៅមើលបរិយណាដែលគាត់មានលក្ខណៈសម្បត្តិអាចទៅរួចបើបរិយផ្សាយធនឲ្យយើងមិនទៅចេញអញ្ញាប័ណ្ណទៅអីទេគាត់ចេញទៅរួចហើយឲ្យបំពេញលក្ខខណ្ឌដើម្បីស្នើសុំចូលយើងឲ្យគាត់ទៅមិនបាច់ពិន័យអីទេបាទប៉ុន្តែធ្វើម៉េចសំណងរបស់គាត់ត្រូវធានាបច្ចេកទេសព្រោះរឿងបច្ចេកទេសសំណងសុវត្ថិភាពប្រជាជនត្រូវតែធានាអញ្ចឹងយើងបន្តធ្វើបាទចេញទៅអញ្ចឹងចេញបានឲ្យហើយចេញអញ្ញាប័ណ្ណអ្នកដែលទិញនឹងគឺអាចកាត់ឈ្មោះយកពន្ធប្រតាប់ត្រាហួយទី2អ្នកទិញខ្លះដែលទិញមុនឆ្នាំថ្ងៃ25ខែ2ឆ្នាំ2020គោលការណ៍ដែលសម្ដេចតេជោប្រកាសអញ្ចឹងអ្នកមុននឹងអត់បានទេឥឡូវខ្ញុំថាកុំពិបាកអ្នកទិញមុនក៏ទិញចុះឲ្យតក្រម 70,000 ហើយឲ្យគាត់ប្រកាសធ្វើការប្រកាសពន្ធប្រតាប់ត្រារហូតដល់ចុងឆ្នាំ2025អញ្ចឹងឲ្យរហូតដល់ចុង2025ចាំសុំទៅប្រកាសទៅអ្នកដែលទិញមុន2020ក៏ដោយអញ្ចឹងកាត់ឈ្មោះទៅកាត់ក្រម 70,000 គឺឲ្យរួចពន្ធប្រថាប់ត្រាបាទសូមជូនព័ត៌មាននឹងតែម្ដងចំពោះបរិយមិនមានអញ្ញាប័ណ្ណប៉ុន្តែខ្សែធនចំពោះប្រជាពលរដ្ឋដែលបានទិញផ្ទះទិញអីហើយមានសម្បត្តិស្នាមច្បាស់លាស់ហើយពីបរិយដែលបានខ្សែធនទៅហើយគោលការណ៍ឲ្យទៅក្រសួងទៅក្រសួងចុះបញ្ជីឲ្យចេញប្លង់ឲ្យគាត់ទៅហើយគាត់អាចយកទៅក្លេមបក្រម 70,000 ក្លេមរួចពន្ធប្រថាប់ត្រាដូចគ្នាជូនទៅទៀតអត់ដោយពិបាកព្រោះឥឡូវធ្វើម៉េចសិតតែរងគ្រោះទាំងអស់កុំឲ្យរងគ្រោះជន់រងគ្រោះហើយរដ្ឋមិនមានអីក្រៅពីជួយសម្រាប់បន្ទុកបងប្អូនបាទអញ្ចឹងតាក់ទងរឿងបរិយអញ្ចឹងសូមជប់បញ្ជាក់សារលើនេះបាទហើយសូមឲ្យមន្ត្រីពន្ធដាររបស់យើងគណៈយុគតានពុនដានឹងផ្ដល់គោលការណ៍ទៅឲ្យមន្ត្រីពុនដាតាមរាជធានីខេត្តផងបាទដើម្បីអនុវត្តឲ្យត្រូវតាមគោលការណ៍នេះព្រោះចង្កាលថ្នាក់លើ
អូខេស្រាប់តែតដល់រាជធានីខេត្តអត់អូខេឥឡូវទាំងអាបាលខេត្តមកទាំងអស់គ្នាជួយប្រាប់ទៅខាងពន្ធដារផងសាខាពន្ធដារនៅនោះឲ្យខាងពន្ធដារគោលការណ៍គឺបែបនេះអញ្ចឹងគឺធ្វើម៉េចដើម្បីយើងជំរុញបាទឲ្យគោលការណ៍នេះពន្ធប្រថាប់ត្រាកន្លងទៅគឺយើងលើកឆ្នាំទៅខ្ញុំបានពយាដល់2024ឥឡូវតាមថ្ងៃមុនចេកមួយអាយដមជាមួយអង្គការលីហួរមានសំណុំពរពីខាងអសរងអ្នកទ្របខ្ញុំឯកភាពឲ្យប្រតាបថែមទៅដល់ចុងឆ្នាំ2025តែម្ដងបាទនឹងដើម្បីធ្វើ